đa cơ túc mình túc chất đi phía bày đa mà mình kinh tới bằng grab quốc à thô mía phong tương lai nó môi à na bị chết là riêng kia thì dây thả phía bày đa cứ cho ông phía mà hạt sạt mùi phía đây là na bị chết là riêng cũng bung tại cơ túc cơ con là giúp rồi biếtอย่างนี้ยังเกินตายแต่ไม่จริงก็ประชันเก็บไว้หนึ่งพวกเลยให้เปลือกไปซ้ำซ้ำเปลือกไปได้มาตามตะเจ็ดกระบอกปลาริกระบัดมันอ้อยจีบกระอ่องแก่ในคนตอบหน้าประยุทธ์สำหรับเราจะไว้หนึ่งพวกยังสบายสบายตีเปลือกไปได้ต้องไปปั้นตัวมันได้มาให้เราดูคนละคนจะได้จะไม่ยาไม่ลืมหายาเพียงงานที่กันนาอ้อยบานเองยังยาวอ้อยบานถึงเอบ้านต้องผ่านนาอ้อยยาไม่ดียาต้องตัวเล็กในจงนาวันไปตากันจะไม่ไปตาเปิดไปตาเอาตัวไรจะไปตามันจะบอกว่าไม่ถูกเอาตัวนั้นตัวนึ่งตูนมีเรื่องประดาวถ่าเฟ้นเลยเพื่อไม่ได้จริงเลยปัดเต็มปีเอาเกียร์เนื้อเมื่อไพ่ดักตาเนื้อเครื่องตักได้ไปเลยนะก็ระบายยังเพื่อไม่ได้โอ้ยพวกพ้องเถอะนะแกนเตรียมเยี่ยอาวุธยุติธรรมดอกใบเต้าบึกกราบพวกอัตโมีเฮ้ยเพื่อไม่ได้หนึ่งวัดกรอบดอกวิ่งไอ้นาเอาลูกไปตอกตอกออกนี่ยุยกาปีตอนชีวิตตอนนักเรียนกุลระบายยังพอโรงเรียนกาเปียเราเปลี่ยนตาหรือบอลยังพองนั้นควรมาอะไรได้เปิดเสียไปตั้งควรมาเป็นเจ้าการ์ตูนเป็นยังไงเรียกมาโอ้หนักโดยจีประสอบเป็นลมหนักเราตีแล้วนะประจักษ์มาเองต่อยังคิดยังนาเต้เรียกอะไรโอ้เลยมาประจักษ์ท่าไม่เคยมีหลอกเคยทางมันออกมาให้กันเลยแจ้งจะเรียนต่อเลยมันอาจตุกต้นจะไม่ได้พวกมาสตรีบางที่ยังจะไปตัวเราจะตามก็ไปไปนั่งก่อนต้องตามไปนั่งไปยังพิมพวกมาเป็นเองเออแต่เตรียมมาวัดยันติดท่อนไหนก็ไปยังจับได้ไหมแต่พวกยันบัตรตกคือเยอะแน่นะป่านเห็นเมียนโป๊ะเปียกตรงได้ท่าโอ้ยnhà đấyจะสร้างมวยจับโจรมาขนมหาหนักก็ระบายยังโอ้ยยังก็จุดน้อยจอใจเลิกเทตมาที่เต่าโอ้ยยันบัตรตกยังตกยักจีวัดยังครับ
จะเตรียมอาวุธโอ้ยกรุ๊ปไตโอ้ยพวกเรากำลังขัดรอดิอย่าบ้องเอาบุกกระปูนครับกระปูนโอ้ประพันธ์บุกมันจะบ้องกระปูนอย่าได้อาบุกบอกโอ้ยไอ้จุลกระมาหานักกูโอ้ยประอังเชียบผักยืนสองบาทหานักกูมั้งอยากโดนมันได้ต่อให้เอาพอบุกมันจะบ้องได้มันจะบ้องมันเกี่ยโอ้ยพงโตโตขนมมหาละโกนู้กูปราบดอกพระองค์ไอ้พระองค์ก็ตกมันสกตึกไอ้องค์เลือกที่กบฏตบโอ้ตามเดือดเขากราบตูนโอ้ยพระองค์เนี่ยเตรียมอาวุธไอ้เครื่องเตรียมอาวุธทำไมจิ้งมันก็สกัดอย่าเว้ยพวกเกิดก้อนเย็นกับตั้งคืนเจ๊ไงแค่อ๋อตั้งกับเป็นเจ้าลงองค์ไรจิตตาnhớ đi khách đi ra chỗ tôi không mà hát là có là bao giờ cho bạn rít rít từ bắt ông phía mà hạt sát na mền thế để ông mình nhá để ông đưa để đăng thẳng ôi bây giờ mà con chuyện thế nhưng ôi chỉ cái mà phải ông bảo ông chỉ yêu thế làm cái làm mất đi ấy lấy đi ôi bây giờ mà con chuyện thế nhưng ông là con cái chia sẻ bạn vào đâu đi thôi tiếp ấy con thật không để thoát cả ấy con biết từ đây là chính thang cho bạn rít rít từ bắt bao giờ lúc ra na chắc không là bao giờ ấy con đây từ thôi là đi tới đừng ấy chết bạn rít rít từ bắt là bao giờ rồi chưa một chút ôi kiếm sụp đây nó bong sụp của cô bạn chúng ta thọ ấy ôm mùi thay anh nó chắc chơi riêng nó tự thôi ôm một tay ôm lớn mà hai ổ đó ôm mình chạm mô khi ông tức là tôi mình còn đây còn buộc cả các bạn không gì Ebrama perempuan Ebrama oh ye mana Chữ bạc ôi đừng chứ bác hỏi nãy chứ ở quốc quốc thì ra ấy là bây mình trôi từ mình dứt cả ba đi vô liếc à bữa đó chẳng có chứ
លងហារិតេធ្វើឲ្យយើងទាំងអស់គ្នាមិនអាចបំភ្លេចការអ្វីមែនទេអូនតិចជំរាបអ្វីអូនទីនឹងលេងឲ្យបានសប្បាយណាអូនទាំងអស់គ្នារំលឹកម្ចាស់បងខំរំលេងឲ្យបានសប្បាយណាអូនរំតារំឲ្យបានសប្បាយណាដើម្បីតែខ្លាចខាងឡាណាល្អយកទៅថ្វាយព្រះបិតាយើងផងណាម្ចាស់បងកន្លងញ៉ាំខប់មិនបានទៅឆាក់បងគ្រប់យ៉ាងស្អងព្រះពោម្ចាស់បងទៅឆាក់មកណាអូនទៅទីនេះសពពេតារុបជាទាំងឡាយមកមានបុព្វារីស្រោចចម្រុះបងធ្វើឲ្យលោកខ្ញុំរំភើបណាស់សពពេតាវិយោបាក់មកធ្វើឲ្យជាប់ក្នុងកាយយ៉ាងរបស់ខ្ញុំគ្មានអ្វីព្រៀបស្មើផងបានឡើយបន្តឲ្យសប្បាយណាស់សប្បាយនៅក្នុងព្រះកាយណាស់នៅមានខាងកណ្ដាលនេះ
មនុស្សលោកចាប់ពីថ្ងៃនេះទៅបាត់ត្រូវតែទទួលកម្មពីជាមួយមនុស្សលោកលុះត្រាអស់ជីវិតបានបិតាយកបាត់ឡើងទៅឋានរបស់យើងវិញទេបាត់សទាំងអស់គ្នារើវល់ត្រឡប់ទៅឋានរបស់យើងវិញជាបន្តបិតានេះហើយទៅឋានរបស់យើងជាបន្តនៅជាបន្តបើមិនដូចនោះឯដានឹងដាក់ដល់ជាឋានបារាំងសីបាត់ត្រូវគេគូកម្មជាមួយនឹងគេហើយពេលណាបាត់បានបរិជ្ជបត្តិមួយអង្គបិតានឹងយកនេះគឺការរបស់បាត់ឡើងទៅឋានរបស់យើងបិតានឹងស្រោចទឹកទីឲ្យបាត់ប្រែទៅជាទេវតាមកវិញបិតាសូមលា
បានមកជួយយកអាសាចំពោះដល់នៃជីវិតរបស់ខ្ញុំណានាង បងប្រុសខ្ញុំមិនចាំទម្លាក់បងបងទេខ្ញុំបានប្រគុណជាម្ចាស់ បាត់ប្រគុណជាម្ចាស់ ព្រះបង ហេតុអីបាននាងចូលមកដល់នេះឋានដដាលយ៉ាងនេះទៅវិញ ដោយសារខ្ញុំសូមព្រះបិតាចូលមកកំសាន្តព្រះបិតាព្រះអង្គក៏បានផ្ដែកតាមថាមិនឲ្យខ្ញុំចូលមកនៅឋានកណ្ដាលបាក់ដល់មនុស្សលោក អូ ដោយសារខ្ញុំឃើញបងកំពុងទៅក្នុងព្រះនេះ ពេល ខ្ញុំក៏បានជួយយកអាសាបងព្រះបិតាព្រះអង្គក៏បានតាក់បតាសាថាខ្ញុំត្រូវតែមានកម្មពីជាមួយនឹងបងហើយណាបង เราមានកម្មពីជាមួយនឹងខ្ញុំ ព្រះ អូក្តីអាណិតនាងណាព្រះម្ចាស់ថ្លៃអើយព្រះគុណជាម្ចាស់អង្គស្ដេចទេវតាលោកអើយហេតុអីបានជាព្រះអង្គត្រូវដាក់បដាសាដល់លេខកប៉ារាសីមកជួយសងគ្រោះដល់ជីវិតមនុស្សលោកនេះទៅហើយត្រូវមានកម្មពីជាមួយនឹងខ្ញុំ ព្រះហើយបង ប៉ុន្តែខ្ញុំមានការព្រួយចិត្តណាស់ហើយមកផ្នែកក្រោយចុះមករស្មីហោះហើរទៅថារបស់នាងនេះឲ្យខ្ញុំរងទុកវិធានាយ៉ាងណាទៅ ខ្ញុំសន្យាថានៅខាងកំណើតនឹងមិនជួយយកអាសាបងតែដល់ពេលស្លាប់ចិត្ត ខ្ញុំមេអាណាថ្លៃអើយដល់ចុះមករាំងស្អីអើយណា ពួកឲ្យអាណិត ទៀងចាំទៀងអើយថ្លៃថ្លៃអើយណានេះទៀងថាទេកណ្ដាឡា ពីក្តីអេអាថ្លៃអើយណាដល់ចិត្តទៀងអេចាំមករស្ដីណា ព្រះអង្គមិនយ៉ាង បាននាងទៅចាំទៀងអើយយកមួយនឹងខ្ញុំទេអាយ៉ាបានមកបានអើយរៀងកាយថ្លៃអើយគឺត្រូវមានបានទេអាយ៉ា ដោយសារតែយើងទាំងពីរមានឧបនិស្ស័យជាមួយគ្នាហើយអូន ខ្ញុំភ័យអើយខ្លាចអីជាងអើយខ្លាចវាអមយកអេនាងទៅអើយ អើយក្រោមមកអើយមកអើយអើយវិការណាស់ ព្រោះថាតែប្រគុណជាម្ចាស់ของស្ដេចទេវតា ចាំបាអើយរៀនស្អីអើយមកអើយញ៉ាពីមិនអើយមកហើយ ខ្ញុំយល់ព្រមហើយថាចុះប៉ារែកស្អីអូន តាសំណាយក្រោមមកអើយមកអើយអើយពីចានឹងអើយតាមណា អូខ្លាចជាការពិតមកទៅហើយ ចាំបារៀនស្អីអើយមកអើយញ៉ាជីវិតអើយមកហើយ អូនិយាយជីវិតមកមកហើយប៉ុន្តែអូនក៏មានការពិតហើយអ្វីទៀតអូន ស្នេហ៍ស្នេហ៍អើយមកអើយដល់ប្រាជ្ញាចៅស្រីអើយ អស់ពីថ្ងៃខ្លាចថាអូនអស់មាននិស្ស័យជាមួយនឹងបងអូនអស់ហើយទៅស្មានអូន ស្នេហ៍អើយស្រីអើយមកអើយដល់ព្រាតែមានឯងអើយ អូនចុះប៉ារែកស្អីអូនអូនចុះទៅអូនក៏សម្រាប់តែស្ដីប្រយទៀត ពីព្រឹត្តិការណ៍រត់អស់យើងលោកនាងជាការចែកអស់លក្ខណៈពុទ្ធរីហើយបងប្អូនបេះបន់អស់លោករាជកថាព្រៃភ្នំមានមេអាចាស់ទុំជាដំជ្រីជួយគ្រប់ប្រសិទ្ធស័ក្តិសិទ្ធិក្តីស្នេហ៍រវាងអូនជាមួយនឹងបងជាគូអនាគតនេះអស់មួយឆាកជីវិតអូនណា ខុសប៉ុន្តែអូនចង់ដឹងថាតើបងប្រនេះអ្វីដែរព្រះពង បងនេះហើយជីរឹកកុមារអូន បងជីរឹក
បងជារិទ្ធអើយយើងមានឧបនិស្ស័យជាមួយគ្នា เป็น ពិតជាព្រមមិនខាត់កំណត់ឲ្យយើងទាំងពីរបានជួបគ្នាហើយបង เรานะ จากពីថ្ងៃនេះទៅចំបារៀនស័យសុំញ៉ាខ្លួនញ៉ាប្រាទៅលើបងហើយ อ๋อมันเป็นเด็ก កា ดั រ ง រៀនស័យខ្ញុំពិតជាបងណាបង បងภรរយាกับពុយថានេះលើលោកនេះអូនញើរៀងកាយមកដល់ខ្លួនរបស់បងទៅហើយបងខំថ្នាក់ងំរកអូនជានិកអូនណា ព្រះអង្គ មិនអាចធ្វើអភិបាលទេអូន សូមព្រះអង្គខ្ញុំរត់ដំណើរទៅបន្តទៅ អូ ទី បច្ចេកខ្លួនបានទៅអូនធ្វើបានទៅណាបង ព្រះអង្គ ធ្វើដំណើរមកតាមនេះបាទរ៉ាសីអូនអូបាននិយាយណាតបាទរ៉ាសីអរគុណពីបងអូនតែមកដល់ផ្លូវនេះតាមតែធ្វើដំណើរទៅតាមលេខកណ្ដេកគ្រូអូនណា ព្រះអង្គសូមដំណើរទៅ មានផ្លូវជាដើមផងអូន សូមព្រះអង្គប្រទាន ធ្វើបានទៅអូនអូន ព្រះអង្គ មានអីទៅ